បាទជំរាបសួរបងប្អូនសូមស្វាគមន៍វិលជួបគ្នាចាស់សាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីរៀនភាសាអង់គ្លេសហើយនៅក្នុងមេរៀនហ្នឹងគឺយើងសិក្សាមេរៀន part of speech យើងបន្តទៀតគឺ demonstrative adjective demonstrative adjective គឺគុណនាមកំណត់ចង្អុលគុណនាមចង្អុលឬក៏គុណនាមកំណត់ចង្អុលណា demonstrative adjective អញ្ចឹងនៅក្នុងគុណនាមកំណត់ចង្អុលហ្នឹងគឺវាមានពាក្យ this ប្រែថានេះ this ទាំងនេះ that នោះ those ប្រែថាទាំងនោះអញ្ចឹងគុណនាមកំណត់ចង្អុលហ្នឹងគឺមាន this ហ្នឹងគឺមានន័យថានេះយើងប្រើជាមួយនឹងនាមឯកវចនៈ use with singular noun ហើយពាក្យ this ហ្នឹងទាំងនេះយើងប្រើជាមួយនឹងនាមពហុវចនៈ we use with plural noun ហើយពាក្យ that ហ្នឹងនោះយើងប្រើជាមួយនាមឯកវចនៈ use with singular noun ហើយនឹងពាក្យ those ទាំងនោះ use with plural noun ប្រើជាមួយនាមពហុវចនៈអញ្ចឹងពាក្យ this ហើយនឹងពាក្យ this ហើយនឹងពាក្យ this នេះគឺយើងប្រើជាមួយនឹងវត្ថុអ្វីដែលយើងកាន់នៅនឹងដៃឬក៏អ្វីដែលនៅជិតយើងជាងគេជិតយើងបំផុតណាហើយយើងប្រើ that ហ្នឹងគឺសម្រាប់វត្ថុហើយនឹងរបស់អ្វីដែលនៅឆ្ងាយពីដៃយើងឬក៏នៅឆ្ងាយពីយើងខ្លាំងយើងប្រើពាក្យ that ហើយបើសិនជាតកតងមួយពេលវេលា that ហ្នឹងគឺគេប្រើសម្រាប់សំដៅលើអតីតកាលដែលហួសហើយណាបងប្អូនអញ្ចឹង this សម្រាប់ទីជិតឬក៏អ្វីដែលនៅជិតយើងបំផុតហើយពាក្យ that ឆ្ងាយឬក៏អ្វីដែលនៅឆ្ងាយជាងរបស់មួយទៀតយើងប្រើពាក្យ that គឺគេប្រើវាដើម្បីកំណត់ចង្អុលអញ្ចឹងហើយគេឲ្យឈ្មោះថា demonstrative adjective គុណនាមកំណត់ចង្អុលអញ្ចឹងឥឡូវបងប្អូនកន្លែងមកពាក្យ this ប្រែថានេះ use with singular nouns ត្រូវបានប្រើជាមួយនឹងនាមឯកវចនៈនាមឯកវចនៈមានន័យថារបស់ដែលមានតែមួយ this ទាំងនេះ use with plural noun ទាំងនេះគឺត្រូវបានប្រើជាមួយនឹងនាមពហុវចនៈអញ្ចឹង this នេះប្រើជាមួយនាមឯកវចនៈ this ទាំងនេះប្រើជាមួយនាមពហុវចនៈអូខេមានន័យថាអ្វីដែលចាប់ពី2ឡើងទៅណាយើងប្រើ this example ឥឡូវបងប្អូនកន្លែងមកឧទាហរណ៍ this book is expensive this book is expensive សៀវភៅនេះគឺថ្លៃអញ្ចឹងពាក្យ expensive នឹងគឺមានន័យថាថ្លៃthis book សៀវភៅនេះ is expensive គឺថ្លៃអញ្ចឹងពាក្យនេះហ្នឹងគឺវាចង្អុលបង្ហាញទៅលើសៀវភៅណាគឺសៀវភៅនេះអូខេសៀវភៅនេះក្នុងភាសាអង់គ្លេសបងប្អូនដឹងហើយកាលណាថ្នាក់ពាក្យជាគុណនាមគេត្រូវសេមុខនាមអូខេ this book សៀវភៅនេះ is expensive គឺថ្លៃអញ្ចឹងសៀវភៅនឹងមានតែមួយទេអញ្ចឹងយើងប្រើពាក្យ this I like this movie so much I like this movie so much ខ្ញុំចូលចិត្តភាពយន្តនេះខ្លាំងណាស់អញ្ចឹងពាក្យ I like ខ្ញុំចូលចិត្ត this movie ប្រែថាភាពយន្តនេះអញ្ចឹងពាក្យ this នឹងនេះពាក្យ movie នឹងភាពយន្ត this movie ភាពយន្តនេះ so much មានន័យខ្លាំងណាស់ I like ខ្ញុំចូលចិត្ត this movie ភាពយន្តនេះ so much ខ្លាំងណាស់អញ្ចឹងពាក្យ this នេះវាចង្អុលចំពោះភាពយន្តណាភាពយន្តនេះ Look at this animal it is so strange Look at this animal it is so strange កលេចមើលសត្វនេះអញ្ចឹងពាក្យ look at ហ្នឹងកលេចមើល this animal គឺសត្វនេះ it is so strange វាគឺចម្លែកខ្លាំងណាស់អញ្ចឹងពាក្យ strange ចម្លែក it is so strange វាគឺចម្លែកខ្លាំងណាស់ Why don't you eat this food ហើយតែបានជាអ្នកមិនញ៉ាំសាច់ឬក៏អាហារនេះ Why don't you eat this food ហើយអ្វីបានជាអ្នកមិនញ៉ាំអាហារនេះគេ this food អាហារនេះ Why don't you eat this food ហើយតែបានជាអ្នកមិនញ៉ាំអាហារនេះ These spoons are ugly ស្លាបព្រាទាំងនេះគឺអាក្រក់ណាស់ចាំបងប្អូនកន្លែងមើលពាក្យ this នឹងប្រើទាំងនេះយើងប្រើ this សម្រាប់អ្វីដែលច្រើនលើសពីមួយ spoons បងប្អូនឃើញពាក្យ spoon នេះស្លាបព្រានេះគឺមានអញ្ចឹងមានន័យទម្រង់ពហុវចនៈវាច្រើនជាងមួយវាជាចំនួន plural អញ្ចឹងយើងប្រើ this spoons
ស្លាបព្រាទាំងនេះ are ugly ugly គឺអាក្រក់ណាស់ These are my friends These are my friends ទាំងនេះគឺជាមិត្តភ័ក្តិរបស់ខ្ញុំ We study in the same class ពួកយើងសិក្សានៅក្នុងថ្នាក់រៀនជាមួយគ្នាអញ្ចឹងពាក្យថា we study ពួកយើងសិក្សា in នៅក្នុង the same class the same មានន័យដូច the same class មានថ្នាក់រៀនដូចគ្នាជាមួយគ្នាអញ្ចឹងបងប្អូនយើងត្រូវដឹងថាការដែលយើងប្រើ this ហើយនិង this នេះគឺសម្រាប់អ្វីដែលនៅចិត្តយើងនិយាយអ្វីដែលនៅចិត្តណាចិត្តយើងបំផុតអូខេហើយយើងប្រើ this ជាមួយនាមអាយវចនៈ this ជាមួយនាមភូវចនៈតើឥឡូវយើងចូលដល់ពាក្យ that ហ្នឹងគឺយើងប្រើថានោះ that use with singular nouns ត្រូវបានប្រើជាមួយនឹងនាមឯកវចនៈអញ្ចឹងពាក្យ that ហ្នឹងប្រើជាមួយនាមឯកវចនៈយើងប្រើថានោះ those ហ្នឹងប្រើថាទាំងនោះ those ទាំងនោះ use with plural noun ត្រូវបានប្រើជាមួយនឹងនាមពហុវចនៈអញ្ចឹងពាក្យ plural noun ហ្នឹងមានន័យថានាមពហុវចនៈ That window is too small for me That window is too small for me បង្អួចនោះគឺតូចពេកណាស់សម្រាប់ខ្ញុំអញ្ចឹងពាក្យ that ហ្នឹងគឺចង្អុលឲ្យពាក្យ window មានន័យថាកំណត់ចង្អុលឬកំណត់បង្ហាញទៅលើពាក្យ window ហើយបង្អួចហ្នឹងមានតែមួយទេអត់មានច្រើនទេដោយសារវាអត់មាន s ក្នុងភាសាអង់គ្លេសតែគេនាមណាអត់មាន s គឺវាមានតែមួយប៉ុន្តែវាមានកណ្ណៃលើកលែងមួយចំនួនពហុវចនៈនិងឯកវចនៈតម្រង់ដូចគ្នាអត់មាន s ណា That window បង្អួចនោះ is too small គឺតូចពេកណាស់អញ្ចឹងពាក្យ too small មានន័យតូចពេក for me សម្រាប់ខ្ញុំ I don't like that movie I don't like that movie ខ្ញុំមិនចូលចិត្តភាពយន្តនោះទេ I don't like that movie ខ្ញុំមិនចូលចិត្តភាពយន្តនោះទេ Look at that star it is far away កលេចមើលផ្កាយនោះវានៅឆ្ងាយអញ្ចឹងពាក្យ far away មានន័យនៅឆ្ងាយនៅសែនឆ្ងាយអញ្ចឹងពាក្យ that star ផ្កាយនោះគឺវាកំណត់ពាក្យ that នេះកំណត់ឲ្យផ្កាយពាក្យ that នេះកំណត់ឲ្យភាពយន្ត movie ពេលនេះគឺ that នេះកំណត់ឲ្យ window ណាហើយមានតែមួយហើយនៅឆ្ងាយឥឡូវពាក្យ those ចាប់ពីពីឡើងទៅគឺយើងប្រើពាក្យ those girls are noisy and untidy those girls ក្មេងស្រីទាំងនោះអញ្ចឹងពាក្យ those ប្រើទាំងនោះ are noisy គឺលោឡា and untidy ហើយនឹងគ្មានរបៀបអញ្ចឹងពាក្យ untidy នោះមានន័យគ្មានរបៀបក្មេងស្រីទាំងនោះគឺលោឡាហើយនឹងគ្មានរបៀប Those girls are noisy and untidy អញ្ចឹងពាក្យ girl គឺក្មេងស្រីចាប់ពីពីណាឡើងទៅឃើញមាន s បងប្អូនជាទម្រង់ plural អូខេ I don't like those animals ខ្ញុំមិនចូលចិត្តសត្វទាំងនោះទេអូខេ We can't eat those apple ពួកយើងមិនអាចហូបផ្លែប៉ោមទាំងនោះបានទេ They are dirty ពួកវាកខ្វក់ពួកវាកក្រិចអញ្ចឹងបងប្អូនក្លែងមកពាក្យនេះអញ្ចឹងពាក្យ that ហើយនិងពាក្យ those គឺកំណត់សម្គាល់អ្វីដែលនៅឆ្ងាយពីដៃយើងណាពាក្យ that ប្រើជាមួយនាមឯកវចនៈពាក្យ those ប្រើជាមួយនាមពហុវចនៈអូខេសង្ឃឹមថាបងប្អូនយល់អញ្ចឹងពាក្យ this that those គឺជាគុណនាមកំណត់ចង្អុលគេហៅថា demonstrative adjective តើឥឡូវយើងចូលដល់ exercise លំហាត់ឥឡូវបងប្អូនយើងរៀនធ្វើលំហាត់ហើយបងប្អូនត្រូវរៀនដាក់ demonstrative adjective ចូលទៅក្នុង gap នេះ put this that those in each gap ដាក់ពាក្យ this ដាក់ពាក្យ this that those ចូលនៅក្នុងចន្លោះនីមួយៗឥឡូវទី1 number 1 នេះគឺដាក់ dot classes are very expensive I can't afford them អូខេថ្នាក់រៀនចុចគឺថ្លៃណាស់ are very expensive គឺថ្លៃណាស់ I can't ខ្ញុំមិនអាចមានលទ្ធភាពជាមួយនឹងពួកវាបាននោះទេអញ្ចឹងពាក្យ afford មានលទ្ធភាព Come here and tie up
mess right now come here and tie up blah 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 mess right now គេថាមកទីនេះហើយរៀបចំtidy up ហ្នឹងរៀបចំអីមួយឲ្យមានសណ្ដាប់ធ្នាប់ឡើងវិញហ្នឹង tidy up mess ភាពរញ៉េរញ៉ាយ right now ឥឡូវនេះ what was blah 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 noise តើអ្វីទៅជាសំឡេងឡូឡាអញ្ចឹងកន្លែងនេះបងប្អូនដាក់មក did you hear it តើអ្នកបានឮវាទេ what are blah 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 over there តើអ្វីចុចនៅទីនោះអញ្ចឹងពេល over there នៅទីនោះ there are pigeons ពួកវាគឺជាសត្វសេក pigeons សត្វសេក number 5 film is wonderful ចុចភាពយន្តគឺវាអស្ចារ្យ I like it very much ខ្ញុំចូលចិត្តវាខ្លាំងណាស់ number 6 blah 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 apple is dirty ផ្លែប៉ោមគឺវាកក្រិច you can't eat it អ្នកមិនអាចស៊ីវាបានទេមិនអាចហូបវាបានទេអញ្ចឹងក្នុងចន្លោះនេះគឺបងប្អូនត្រូវតែយកពាក្យ this that those យកទៅដាក់ក្នុងចន្លោះហ្នឹងណាឲ្យត្រឹមត្រូវតោះឥឡូវទី1 class ថ្នាក់រៀននេះគឺវាថ្នាក់រៀនតែមួយឬក៏ច្រើនអញ្ចឹងថ្នាក់រៀននេះគឺវាមានច្រើនវាមានឯដោយសារវាមានឯអញ្ចឹងវាទម្រង់ភពវចនៈអូខេអញ្ចឹងគេថាថ្នាក់រៀននេះថ្លៃណាស់ខ្ញុំមិនអាចបានទេខ្ញុំអាចមានលទ្ធភាពទេអញ្ចឹងកន្លែងនោះបងប្អូនដាក់ពាក្យអីគេ this ទាំងនេះណា these classes ថ្នាក់រៀនទាំងនេះ are very expensive គឺថ្លៃណាស់ I can't afford them ខ្ញុំមិនអាចមានលទ្ធភាពជាមួយពួកវាបានទេ come here and tidy up មកទីនេះហើយរៀបចំមើល mess ហ្នឹងគឺភាពរញ៉េរញ៉ាយគឺជា uncountable noun ជានាមរាប់មិនបានអញ្ចឹងទម្រង់របស់វាគឺឯកវចនៈរហូតណាអញ្ចឹងកន្លែងហ្នឹងដាក់ this ហ្នឹងនេះ this mess ភាពរញ៉េរញ៉ាយនេះ right now ប្រែឥឡូវនេះ come here មកទីនេះហើយរៀបចំភាពរញ៉េរញ៉ាយនេះឥឡូវនេះ what was noise did you hear it តើអ្វីទៅជាសំឡេងឡូឡានេះឬក៏នោះអញ្ចឹងឡូឡានេះគឺសំឡេងឡូឡាគឺមានតែមួយទេអញ្ចឹងកាលណាយើងកលេចមួយភ្នែកយើងត្រូវគិតថាកន្លែងហ្នឹងវាមានតែ this ហើយនឹង that ទេអាចដាក់បានប៉ុន្តែយើងមើលមកមុខទៀតនេះ did you hear it តើអ្នកបានឮវាអត់អញ្ចឹងកាលណា did អញ្ចឹងគឺអតីតអញ្ចឹងកន្លែងហ្នឹងបងប្អូនទៅដាក់ that ដោយសារវាជាអតីតណាwhat was that noise តើសំឡេងនោះជាអ្វី did you hear it តើអ្នកឮវាទេ what are those តើទាំងនោះជាអ្វី over there នៅទីនោះអញ្ចឹងពាក្យហ្នឹងគឺវានៅឆ្ងាយកាលណានៅឆ្ងាយគេប្រើ over there នេះវាឆ្ងាយអញ្ចឹងហើយកាលណាយើងប្រើជាមួយពហុវចនៈអញ្ចឹង what are those តើទាំងនោះជាអ្វីបកកន្លែងនេះ is ប្រើ that what is that what are those អញ្ចឹង are those over there តើទាំងនោះគឺជាអ្វីនៅទីនោះ there are pigeons ពួកវាគឺជាសត្វសេកពួកវាគឺជាសត្វព្រាប there are pigeon ពួកវាគឺជាសត្វព្រាប number 6 យើងដាក់ថា this film ភាពយន្តនេះ is wonderful គឺអស្ចារ្យណាស់ I like it very much ខ្ញុំចូលចិត្តវាខ្លាំងណាស់ number 6 ចុងក្រោយគេ this apple is dirty ផ្លែប៉ោមនេះគឺកក្រិច you can't eat it អ្នកមិនអាចហូបវាបានទេអូខេ you can't eat it អញ្ចឹងសង្ឃឹមថាបងប្អូនចេះប្រើពាក្យ this that ហើយនឹង those អូខេទាំងអស់គ្នាយើងប្រើ this ហើយនឹង this សម្រាប់អ្វីដែលនៅជិតយើងប្រើ that ហើយនឹង those សម្រាប់អ្វីដែលនៅឆ្ងាយយើងប្រើ this សម្រាប់ឯកវចនៈ this សម្រាប់បហុវចនៈ that ឯកវចនៈ those សម្រាប់បហុវចនៈអូខេអញ្ចឹងបងប្អូនមេរៀនយើងប៉ុណ្ណឹងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច like share និងចុចសញ្ញាកណ្ដឹងព្រមទាំងចុច subscribe ម្នាក់មួយបើគិតថាមេរៀននេះមានប្រយោជន៍អញ្ចឹងសង្ឃឹមថាជួបគ្នានៅមេរៀនក្រោយទៀតបាយបាយ